นี่ថ្ងៃស្មានហ្នឹងហើយដូចចាន់ឃើញកទូចកទូចយ៉ាយកទូចកទូចយ៉ាយកទូចអើយកទូចអូយនឹងស្អីឯម៉ែពុំដេកស្រួលផងជីមកវានិយាយមកចិត្តមិនដប់ហើយអត់ងឹបដាំបាយដាំទឹកស៊ីទេហើយអូនឹងស្អីឯម៉ែម៉ាអាទឹកមានថ្ងៃអាទឹកហ្នឹងហើយបានដេកបានយូរអាទឹកក្បាលថ្ងៃស្អីថ្ងៃនេះថ្ងៃច័ន្ទវើយអូយថ្ងៃច័ន្ទក៏ថ្ងៃច័ន្ទតោះជីមកវានិយាយថ្ងៃនេះថ្ងៃច័ន្ទក៏ទូយទៅរៀនទេហើយអូខ្ញុំខ្ជិលទៅរៀនណាម៉ែហើយម៉េចនឹងឯងមិនទៅរៀនប្អូននឹងឯងវាទៅរៀនទាំងព្រឹកណោះខ្ញុំមិនទៅឯម៉ែបើគ្រូខឹងខ្ញុំមិនងាយហើយហើយនឹងឯងធ្វើស្អីឲ្យគ្រូខឹងគ្មានស្អីទេរឿងធម្មតាណាហើយរឿងធម្មតាអីបានគ្រូដល់ថ្នាក់ខឹងដល់ថ្នាក់អីនេះគ្មានខឹងរឿងអីទេខឹងរឿងខ្ញុំចូលរៀនហ្នឹងឯងអូអញ្ចឹងទៅរៀនបាត់បាត់ពីផ្ទះអត់ចូលរៀនទេអញ្ចឹងអត់ចូលហ្នឹងហើយនាងកូនចូលអោឲ្យទៅរៀនមិនក៏មិនចូលក្បាលកាចប្រពន្ធហ្នឹងឯងនៅរៀនថ្នាក់ទី1ជាមួយប្អូនដោយសារទៅរៀនជាមួយក្មេងៗណាបានខ្ញុំខ្ជិលរៀនមកពីក្បាលនាងឯងវាមិនកើតរៀនថ្នាក់ទី1 15ឆ្នាំហើយអញ្ចឹងហើយនៅកិច្ចសាលាមិនចូលរៀនទៀតអូយកុំលូពេកម៉ែស្អីមិនទៅរៀនហើយបធូរអើយបធូរកូនពីរនាក់បានតែមីពៅកូននាងឯងនេះកាត់ទៅតាមអូននាងឯងតែម្ដងមានតែកូនធឿនអញទេកាត់មករអញគ្រូទៅសាររត់ពីខែហើយម៉ែខ្ញុំមកពីរៀនថ្ងៃម៉ែអូកូនធឿនមកអីមកណេះចិត្តមកកូនយ៉ាងម៉េចដែរកូនរៀនថ្ងៃនេះអត់អីទេម៉ែតែមីបងអត់ទៅរៀនយើនាងមេប៉ិតទូម៉ែឃើញហើយកូនវានឹងកាត់តាមអូវាតែម្ដងមែនហើយម៉ែមានតែខ្ញុំទេកាត់តាមអីអើល្អហើយកូនហើយថ្ងៃហ្នឹងគ្រូទៅសាលទៀតទេមកឆ្នាក់ខ្ញុំលុយជាងគេម៉ែអើល្អហើយកូនហើយលុយអីទៅថ្ងៃហ្នឹងណាលោកគ្រូសួរសំណួរពេញមកឆ្នាក់ហ្នឹងម៉ែហើយមានតែខ្ញុំទេលើកដៃឆ្លើយអូល្អហើយកូនហើយគ្រូសួរយ៉ាងម៉េចគ្រូសួរអ្នកណាប្រឡងធ្លាក់ហើយខ្ញុំក៏លើកដៃទៅហើយម៉េចដែរនាងឯងលើកដៃចាំមកខ្ញុំប្រឡងធ្លាក់កាត់តាមឯងហ្នឹងដើម្បីកុំអោយខកខានការទស្សនាវីដេអូថ្មីៗរបស់ពួកយើងសម្រាប់ទូរស័ព្ទដៃសូមចូលទៅកាន់ Channel YouTube របស់ពួកយើងសូមចុច Subscribe និងចុចសញ្ញាកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យលើអេក្រង់បញ្ជាក់ថា You get a notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe និងចុចលើសញ្ញាកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get notification ជាការស្រេចការចុច Subscribe របស់លោកអ្នកគឺជាការលើកទឹកចិត្តដល់ពួកយើងអរគុណសម្រាប់ការគាំទ្រ